ានផ្សារសម្រាប់អ្នកមានទុកចង់បោះចោលរឿងខ្លាំងដែលខូចមកកិតមិនជុំបញ្ហាកើតលើងលុបមិនដឹងនេះយាយប្រាប់គេថាមិនឲ្យទ្រង់បានធូរស្បើយហើយបានស្ងាត់ស្ងប់ជាមិននឹងបញ្ហាជួបពីព្រឹកទល់យប់ពេលណាអ្នករត់ចេញពីខ្ញុំខូចក្បាលអើយអ្នកស្ទើរលែងធ្វើការហើយបញ្ហាអើយមិនដឹងជ្រើសយកខ្ញុំតែអ្នកតែងចូលមកក្បែរចិត្តជុំពេលនេះខ្ញុំចិត្តឈួតហើយខ្ញុំណែនទ្រូងខ្ញុំណែនទ្រូងរឿងរ៉ាវពេញក្នុងខ្លួនមិនដឹងត្រូវប្រាប់អ្នកណាតើនៅលើលោកនេះទីណាមានកូនលែងបោះចោលតង្ខាចង់បោះចោលរឿងបងភ្លេចអើយអងចង់ប្រាប់នោះទាំងអងដែលរស់នៅលោកាមិនសិនជាអាយផ្សាយពីទងណាខ្ញុំមានទាំងប៉ុន្មានទៅតាមអាកាសាថាខ្ញុំខូចិត្តទាំងអស់